ទីផ្សារចលនាទ្រព្យអនឡាញនៅកម្ពុជា harbourproperty.com ទីផ្សារចលនាទ្រព្យអនឡាញនៅកម្ពុជា Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ 1 ពីសហរដ្ឋអាមេរិក ចាសសូមជម្រាបសួរលោកអ្នកនាងកញ្ញាលោកលោកស្រីដែលកំពុងតែតាមដានស្ដាប់នៅការផ្សាយរបស់ស្ថានីយ៍វិទ្យុ SBM News 107.75 MHz ពីរាជធានីភ្នំពេញកម្មវិធីនេះក៏មានការផ្សាយបន្តផ្ទាល់ទៅកាន់ស្ថានីយ៍វិទ្យុនៅតាមបណ្ដាខេត្តផងដែរដែលមានដូចជា FM 95.5 MHz ខេត្តបាត់ដំបង FM 95.25 MHz ខេត្តត្បូងឃ្មុំ FM 92.25 MHz ខេត្តកំពង់ធំ FM 96.25 MHz ខេត្តកំពត FM 88.5 MHz ខេត្តសៀមរាប និង FM 107 MHz ខេត្តព្រះសីហនុ សួស្តីប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធីព័ត៌មាននាពេលរាត្រីរបស់អង្គភាព SBM News នៅវេលានេះម៉ោង 8 យប់កម្មវិធីព័ត៌មានដែលមាននាងខ្ញុំកញ្ញាជាអ្នកសម្របសម្រួលថ្ងៃនេះ វិទ្យុ SBM News មានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិនាំជូនលោកអ្នកនាងកញ្ញាដែលមានមេត្តាការសំខាន់ៗដូចតទៅ សម្ដេចដេជោបានបញ្ជាក់ថាវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកជាទំនិញយុទ្ធសាស្ត្រកូនលឺសកលដែលគ្មានការរើសអើងលោកជំទាវអាវ៉ាន់ឌិនបានលើកឡើងថាពលរដ្ឋដែលទទួលវ៉ាក់សាំងដោះជំរុញហើយកំពុងរៀបរៀងរងចាំវ៉ាក់សាំងនេះឬវ៉ាក់សាំងនោះចុងក្រោយប្រយ័ត្នអត់សេចក្តីរាយការណ៍អំពីអ្នករត់តាក់ស៊ីថ្លែងពីទុកដំបាក់និងក្តីអស់សង្ឃឹមតិចតួចនៅក្នុងការរកប្រាក់នាឱកាសបុណ្យភ្ជុំបិណ្ឌ
ការសន្ទនាផ្សះផ្សារវាងមេដឹកនាំនៃប្រទេសទាំងពីរម៉ាឡេស៊ីនឹងស្វែងយល់អំពីទស្សនៈរបស់ចិនលើកិច្ចព្រមព្រៀងអនុតំបន់នុយក្លេអ៊ែររបស់អូស្ត្រាលីអង់គ្លេសបានបញ្ជាក់ថាកុមារប្រឈមការឆ្លងកូវីដ -19 ខ្លាំងជាងគេចាលោកអ្នកនាងជាទីមេត្រីខណៈនេះដែរនាងខ្ញុំសូមជូននូវការផ្សាយជាបន្តបន្ទាប់ដូចតទៅសម្ដេចនាយកហ៊ុនសែនបានលើកឡើងថាវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកជាទំនិញយុទ្ធសាស្ត្រកលិសកលដោយគ្មានការរើសអើងប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងនៅក្នុងកិច្ចប្រជុំកំពូលសកលស្ដីពីជំងឺ COVID-19 ការបញ្ចប់ការរាតត្បាតនិងការកសាងឡើងវិញឲ្យកាន់តែប្រសើរដែលមានការចូលរួមពីប្រមុខរដ្ឋាភិបាលមកពីបណ្ដាប្រទេសជាច្រើនជុំវិញសកលលោករួមទាំងប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនផងដែរសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍ថាការឆ្លងរាលដាលជាជំងឺសកល COVID-19 គឺជាវិបត្តិរួមហេតុនេះកម្ពុជាយល់ស្របនឹងទស្សនៈថាមិនមានប្រទេសណាអាចបញ្ឈប់វិបត្តិនេះតែម្នាក់ឯងបាននោះទេយើងត្រូវតែធ្វើការរួមគ្នាគាំទ្រគ្នាទៅវិញទៅមកហើយត្រូវចងចាំថាមិនមាននរណាម្នាក់អាចមានសុវត្ថិភាពនោះទេដរាបណាទាំងអស់គ្នាមិនទាន់មានសុវត្ថិភាពជាមួយគ្នានេះដែរសម្ដេចនាយកហ៊ុនសែនបានសង្កត់ធ្ងន់បន្ថែមទៀតថាយើងត្រូវរួមគ្នាធ្វើកិច្ចការនេះតាមសមត្ថភាពនិងលទ្ធភាពរៀងៗខ្លួនក្នុងទឹកចិត្តស្មោះសរការទទួលខុសត្រូវខ្ពស់សប្បុរសធម៌និងមិនមានបង្កប់នៅរបៀបវិរៈនយោបាយក្នុងស្មារតីនេះកម្ពុជាសូមចូលរួមជាមួយនឹងសហគមន៍អន្តរជាតិក្នុងការបដិញ្ញាផ្សារភ្ជាប់ខ្លួនជាមួយនឹងសេចក្តីព្រៀងគោលដៅដែលជាលទ្ធផលដ៏សំខាន់នៃកិច្ចប្រជុំកំពូលសកលស្ដីពីជំងឺ COVID-19 នេះសម្ដេចនាយកហ៊ុនសែនក៏បានគូបញ្ជាក់ផងដែរដោយសារតែវ៉ាក់សាំងជាទំនិញដ៏សំខាន់ក្នុងការជួយសង្គ្រោះជីវិតមនុស្សរាជរដ្ឋាភិបាលកម្ពុជាសូមស្វាគមន៍នៅការកំណត់គោលដៅចាក់វ៉ាក់សាំងជាពិសេសការចាក់វ៉ាក់សាំងឲ្យបានយ៉ាងតិច 70% នៃប្រជាជនពិភពលោកដើម្បីសម្រេចគោលដៅនេះកម្ពុជាសូមអំពាវនាវឲ្យមានការកំណត់វ៉ាក់សាំង COVID-19 ទាំងអស់ដែលត្រូវបានទទួលស្គាល់ដោយអង្គការសុខភាពពិភពលោក WHO ជាទំនិញយុទ្ធសាស្ត្រកលិសកលដែលគ្មានការរើសអើងទៅលើប្រភេទនិងប្រភពនៃវ៉ាក់សាំងព្រមទាំងអំពាវនាវឲ្យកំណត់វ៉ាក់សាំង COVID-19 ជាទំនិញសាធារណៈដែលមានថ្លៃសមរម្យនិងអនុញ្ញាតឲ្យគ្រប់ប្រទេសទាំងអស់អាចមានលទ្ធភាពទទួលបាននិងប្រើប្រាស់តាមតម្រូវការលើពីនេះទៀតបើកចំហការផលិតវ៉ាក់សាំង COVID-19 យ៉ាងទូលាយនៅតាមតំបន់និងប្រទេសនានាដែលមានលទ្ធភាពតាមរយៈការផ្តល់ហិរញ្ញប្បទានការលើកទឹកចិត្តដល់ការវិនិយោគលើការផលិតវ៉ាក់សាំងទន្ទឹមនឹងនេះដែររាជរដ្ឋាភិបាលកម្ពុជាក៏បានអំពាវនាវដល់រដ្ឋាភិបាលទាំងអស់សូម
ប្រមូលទិញវ៉ាសាំងទុកសម្រាប់តែប្រទេសរបស់ខ្លួនត្រូវរក្សាវ៉ាសាំងដែលខ្លួនផលិតបានទុកសម្រាប់ប្រើប្រាស់តែក្នុងប្រទេសផ្ទាល់ខ្លួនសម្រាប់កម្ពុជាយើងបានឆ្លើយតបទៅនឹងវិបត្តិនេះដោយមានភាពស្វាហាប់ជាមួយនឹងយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅក្នុងការប្រយុទ្ធនឹងជំងឺកូវីដ-19រីរដ្ឋាភិបាលបានកំណត់យកការចាក់វ៉ាសាំងជាវិធានការយុទ្ធសាស្ត្រគន្លឹះគួរផ្សំជាមួយនឹងវិធានការ3ទៀតរួមមានទី
យមត់ចត់នៅវិធានការផ្នែករដ្ឋបាលសុខាភិបាលនិងច្បាប់ក៏ដូចជាការតែកទាញការចូលរួមយ៉ាងសកម្មពីសំណាក់សាធារណជនគ្រប់មជ្ឈដ្ឋាននិងគ្រប់រូបនៅក្នុងផ្នែកសង្គមសេដ្ឋកិច្ចរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនៅវិធានការអន្តរាគមន៍ចំនួន9ជុំរួចមកហើយសម្ដៅជួយរក្សាលំនឹងធុរកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជនជាពិសេសកម្មករនិយោជកនិងគ្រួសារក្រីក្រព្រមទាំងជនងាយរងគ្រោះដែលទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរពីវិបត្តិនៃជំងឺកូវីដ-19គណៈកម្មការកិច្ចការបរទេសសភាកម្ពុជាឡាវវៀតណាមពិភាក្សាពីការលើកកម្ពស់ភាពជាដៃគូសភាដើម្បីជំរុញការអភិវឌ្ឍនិងការឆ្លើយតបទៅនឹងវិបត្តិ COVID-19 នៅតំបន់ត្រីកោណអភិវឌ្ឍ CLV អង្គសន្និសីទលើកទី8នៃគណៈកម្មការកិច្ចការបរទេសនៃសភាកម្ពុជាឡាវវៀតណាមបានដំណើរការទៅដោយមានការអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកអង្គសន្និសីទពីលោកជំទាវកតិសង្កហបណ្ឌិតខួនសុដារីអនុប្រធានទី2នៃរដ្ឋសភាជាតំណាងដ៏ខ្ពង់ខ្ពស់សម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2021ក្រោមមូលបទស្ដីពីការលើកកម្ពស់ភាពជាដៃគូសភាដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពនិងការឆ្លើយតបទៅនឹងវិបត្តិ COVID-19 នៅតំបន់ត្រីកោណអភិវឌ្ឍ CLV DTA ដែលផ្សាយចេញពីវិមានរដ្ឋសភាកម្ពុជាតាមប្រព័ន្ធនិម្មិតសន្និសីទលើកទី8នៃគណៈកម្មការកិច្ចការបរទេសនៃសភាកម្ពុជាឡាវវៀតណាមនាពេលនេះរៀបចំដោយគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិខូស្នាកានិងព័ត៌មាននៃរដ្ឋសភានៃសភាកម្ពុជាដឹកនាំដោយឯកឧត្តមឈៀងវុនដែលមានការអញ្ជើញចូលរួមពីគណៈប្រតិភូគណៈកម្មការកិច្ចការបរទេសរដ្ឋសភានៃប្រទេសទាំង3កម្ពុជាឡាវវៀតណាមនិងគណៈកម្មាធិការសម្របសម្រួលរួមអនុគណៈកម្មការនានានៃតំបន់ត្រីកោណអភិវឌ្ឍ CLV DTA កម្ពុជាឡាវវៀតណាមព្រមទាំងអាជ្ញាធរខេត្តជាប់ព្រំដែននៃប្រទេសទាំង3ផងដែរក្នុងសន្ទរកថាស្វាគមន៍ឯកឧត្តមឈៀងវុនប្រធានគណៈប្រតិភូសភាកម្ពុជាបានមានប្រសាសន៍ថាអង្គសន្និសីទនាពេលនេះនឹងធ្វើការពិភាក្សាគ្នាអំពីបរិបទតំបន់និងពិភពលោកនាពេលបច្ចុប្បន្នជាពិសេសការលើកឡើងចំបញ្ហាដែលប្រទេសនៅលើពិភពលោកក៏ដូចជាប្រទេសយើងទាំង3កំពុងប្រឈមនឹងឆ្លងកាត់ក្នុងគោលដៅស្ដារឡើងវិញនិងធ្វើឲ្យកាន់តែប្រសើរឡើងនៃសេដ្ឋកិច្ចសង្គមឆ្ពោះទៅរកការសម្រេចគោលដៅអភិវឌ្ឍដោយចីរភាពក្នុងតំបន់ត្រីកោណអភិវឌ្ឍរបស់ប្រទេសទាំង3ឯកឧត្តមប្រធានគណៈប្រតិភូបានបន្តថាកិច្ចប្រជុំគណៈកម្មការកិច្ចការបរទេសរបស់សភានៃប្រទេសទាំង3គឺជាយន្តការសហប្រតិបត្តិការក្នុងការចែករំលែកបទពិសោធន៍រួមគ្នាដោះស្រាយបញ្ហាប្រឈមនានាដើម្បីជួយជំរុញនិងគាំទ្ររដ្ឋាភិបាលប្រទេសទាំង3ក្នុងការកសាងតំបន់ត្រីកោណអភិវឌ្ឍឲ្យមានការរីកចម្រើនជាពិសេសស្ដារឡើងវិញនូវផលប៉ះពាល់នៃការរីករាលដាលនៃជំងឺ COVID-19 លើសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជនក្នុងតំបន់ឲ្យត្រឡប់មកប្រក្រតីវិញក្នុងពេលដ៏ខ្លីខាងមុខនេះនៅក្នុងចំណាប់អារម្មណ៍របស់ប្រធានគណៈប្រតិភូគណៈកម្មការកិច្ចការបរទេសសភានៃប្រទេសឡាវនិងវៀតណាមក៏បានធ្វើការកត់សម្គាល់ពីផលប៉ះពាល់ដែលបណ្ដាលមកពីការរីករាលដាលនៃជំងឺ COVID-19 លើវិស័យសេដ្ឋកិច្ចនិងសង្គមនៅក្នុងប្រទេសរបស់ខ្លួននិងថាកិច្ចប្រជុំគណៈកម្មការកិច្ចការបរទេសរបស់សភានៃប្រទេសទាំង3គឺជាយន្តការសហប្រតិបត្តិការដ៏មានសារៈសំខាន់ក្នុងការចែករំលែកបទពិសោធន៍រួមគ្នាដោះស្រាយបញ្ហាប្រឈមនានានិងជាឱកាសសម្រាប់ពិនិត្យមើលឡើងវិញពីដំណើរការនៃការអភិវឌ្ឍតំបន់ត្រីកោណអភិវឌ្ឍវិដំឡៃលទ្ធផលដែលសម្រេចបាននាពេលកន្លងមកដាក់ចេញនៅដំណោះស្រាយនិងលើកទិសដៅដើម្បីជំរុញផែនការអភិវឌ្ឍតំបន់ត្រីកោណនៃប្រទេសទាំង3ក្នុងអំឡុងពេលនឹងក្រោយវិបត្តិ COVID-19 ក្នុងនាមសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមលោកជំទាវផ្ទាល់លោកជំទាវកតិសង្កហបណ្ឌិតខួនសុដារីអនុប្រធានទី2នៃរដ្ឋសភាបានមានប្រសាសន៍ថាសន្និសីទលើកទី8នៃគណៈកម្មការកិច្ចការបរទេសរដ្ឋសភាកម្ពុជាឡាវវៀតណាមក្រោមមូលបទស្ដីពីការលើកកម្ពស់ភាពជាដៃគូសភាដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពនិងការឆ្លើយតបទៅនឹងវិបត្តិ COVID-19 នៅតំបន់ត្រីកោណអភិវឌ្ឍ CLV
DTA ដែលគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិខុសណាតនិងព័ត៌មាននៃសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំតាមប្រព័ន្ធនិមិត្តនាពេលនេះគឺជាមូលបត់ដ៏មានសារៈសំខាន់ស្របនឹងពេលបច្ចុប្បន្នដែលជំងឺ COVID-19 បាននឹងកំពុងរីករាលដាលនៅក្នុងប្រទេសទាំង3ព្រមទាំងបានបង្កឧបសគ្គជាច្រើនលើគ្រប់វិស័យជាពិសេសរាំងស្ទះដល់ដំណើរការនៃការអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពផងដែរលោកជំទាវបានមានប្រសាសន៍ទៀតថាការលើកកម្ពស់ទូនេតិសភាក្នុងការចូលរួមប្រយុទ្ធប្រឆាំងនឹង COVID-19 ពិតជាមានសារៈសំខាន់ដែលតម្រូវឲ្យទាំងអស់គ្នាក្នុងនោះមានតួអង្គសំខាន់ៗដូចជាសភារដ្ឋាភិបាលគណៈបកនយោបាយវិស័យឯកជនសង្គមស៊ីវិលអង្គការតំបន់និងអន្តរជាតិត្រូវតែរួមសាមគ្គីភាពនិងឯកភាពគ្នាជាធ្លុងមួយក្នុងក្របខ័ណ្ឌតំបន់និងក៏ដូចជាសកលលោកដែលពិតជាមហាធម្មពលដ៏សកម្មមិនអាចខ្វះបានដើម្បីតស៊ូប្រយុទ្ធប្រឆាំងនឹងវិបត្តិដ៏កាចសាហាវនេះតេតងនឹងតំបន់ត្រីកោណអភិវឌ្ឍលោកជំទាវកតិសង្កហបណ្ឌិតបានធ្វើការកត់សម្គាល់ថាតំបន់ត្រីកោណអភិវឌ្ឍគឺនៅមានគម្លាតធំក្នុងការយល់ដឹងអំពីប្រព័ន្ធ Digital និងការកសាងសមត្ថភាពផ្នែក Digital ដើម្បីជួយគ្រប់គ្រងដល់ប្រជាជននិងសហគ្រាសឲ្យសម្របខ្លួននិងទទួលយកនៅបច្ចេកវិទ្យា Digital ដើម្បីចាប់ផ្ដើមពាណិជ្ជកម្មអេឡិចត្រូនិកប្រើប្រាស់សេវាកម្មធនាគារអេឡិចត្រូនិកដើម្បីសម្របខ្លួនទៅក្នុងប្រក្រតីកម្មតាមគន្លងថ្មីសូមជម្រាបថាកិច្ចសហប្រតិបត្តិការក្នុងតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមបានបង្កើតឡើងក្នុងឆ្នាំ1999ឆ្លងកាត់រយៈពេល20ឆ្នាំកន្លងមកតំបន់នេះមានស្ថិរភាពល្អសន្តិសុខរឹងមាំនិងមានការអភិវឌ្ឍរីកចម្រើនឡើងជាលំដាប់ដែលបានជួយកាត់បន្ថយភាពក្រីក្រជាច្រើនក្នុងតំបន់ផងដែរលោកជំទាវអវ៉ាន់ឌីនបានលើកឡើងថាពលរដ្ឋមួយចំនួនកំពុងតែរីករាយចិត្តនៅក្នុងការទៅចាក់វ៉ាក់សាំងដោះជំរុញនេះដោយលោកជំទាវបានបញ្ជាក់ថាប្រយ័ត្នអត់បើរវល់រងចាំវ៉ាក់សាំងនេះឬវ៉ាក់សាំងនោះមកដល់សេចក្តីលំអិតដោយកញ្ញាកូកូនៅដើមខែតុលាខាងមុខនេះពលរដ្ឋកម្ពុជាមានអាយុចាប់ពី18ឆ្នាំដែលបានចាក់វ៉ាក់សាំងដូសទី2រួចរាល់មានរយៈពេល4ខែឡើងនិងទទួលបានការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសទី3ឬដូសជំរុញដែលចាប់ផ្ដើមពីរាជធានីភ្នំពេញមុននឹងបន្តទៅចាក់តាមបណ្ដាខេត្តផ្សេងៗទៀតនៅទូទាំងប្រទេសជាមួយគ្នានោះមន្ត្រីអ្នកនាំពាក្យក្រសួងសុខាភិបាលកម្ពុជានិងជាប្រធានកវក19លោកជំទាវអវ៉ាន់ឌីនបានលើកឡើងពីប្រជាពលរដ្ឋមួយចំនួនកំពុងតែរីករាយចិត្តនៅក្នុងការទៅចាក់វ៉ាក់សាំងដូសជំរុញនេះដោយលោកជំទាវបញ្ជាក់ថាប្រយ័ត្នអន់បើរវល់រងចាំវ៉ាក់សាំងនេះឬក៏វ៉ាក់សាំងនោះមកដល់លោកជំទាវអវ៉ាន់ឌិនបានថ្លែងបែបនេះបន្ទាប់ពីប្រជាពលរដ្ឋខ្មែរមួយចំនួនកំពុងនាំគ្នារងចាំការមកដល់នៅវ៉ាក់សាំងនេះឬក៏វ៉ាក់សាំងនោះធ្វើឲ្យពួកគេកំពុងតែរារែកនៅក្នុងការទទួលយកវ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសទី3ឬដូសជំរុញដែលរាជរដ្ឋាភិបាលត្រៀមចាក់ជូនពលរដ្ឋរស់នៅក្នុងខណ្ឌទាំង14ក្នុងរាជធានីភ្នំពេញបន្ទាប់ពីបញ្ចប់ពិធីបុណ្យកាន់បិណ្ឌឬក៏ភ្ជុំបិណ្ឌនាពេលខាងមុខនេះពលគឺចាប់ពីដើមខែតុលាតែម្ដងលោកជំទាវបញ្ជាក់យ៉ាងដូចនេះថាឥឡូវគេមានវ៉ាក់សាំងឲ្យចាក់គាត់មិនទៅចាក់ទេគាត់អង្គុយចាំតរតែអាណានោះមកតែដល់អានឹងវាមិនមកខ្លួនឯងមិនបានចាក់តែម្ដងដល់អត់បានចាក់គេចាក់គ្រប់គ្នាខ្លួនឯងចាប់ផ្ដើមលោឡាហើយអញ្ចឹងត្រង់នេះខ្ញុំសូមបញ្ជាក់ថាវ៉ាក់សាំងណាក៏ដូចជាវ៉ាក់សាំងណាដែរឲ្យតែជាវ៉ាក់សាំងនោះស្ថិតនៅក្នុងបញ្ជីការប្រើប្រាស់បន្ទាន់របស់អង្គការសុខភាពពិភពលោកគឺជាវ៉ាក់សាំងដែលគេបានត្រួតពិនិត្យត្រឹមត្រូវនឹងទទួលបានការវិតម្លៃអំពីប្រសិទ្ធភាពនិងគុណភាពរបស់វាបានច្បាស់លាស់ហើយបានជាគេដាក់ឲ្យប្រើប្រាស់ដល់មនុស្សនៅលើសកលលោកយើងនេះហើយចំពោះអ្នកដែលកំពុងតែរារែកបើខ្ញុំនិយាយឲ្យអាក្រក់ស្ដាំគឺប្រយ័ត្នអន់ហើយសូមកុំបន្ទោសគេសូមបញ្ជាក់ផងដែរថានៅថ្ងៃទី21ខែកញ្ញាឆ្នាំ2021ក្រសួងសុខាភិបាលកម្ពុជាបានជូនព័ត៌មានស្ដីពីការចាក់វ៉ាក់សាំង COVID-19 ដូសជំរុញជូនដល់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅហើយបានចាក់វ៉ាក់សាំង COVID-19 ដូសទី2រួចឬគ្រប់ដូសដែលនឹងចាប់ផ្ដើមនៅថ្ងៃទី11ខែតុលាឆ្នាំ2021ខាងមុខនេះផងដែរបច្ចុប្បន្នភាពស្ថានភាពជំងឺ COVID-19 នៅក្នុងតំបន់អាស៊ានក៏ត្រឹមរសៀលថ្ងៃទី23ខែកញ្ញាកត្រឹមរសៀលថ្ងៃប្រហ័សទី23ខែកញ្ញាឆ្នាំ2021នេះក្រសួងសុខាភិបាលកម្ពុជាបានប្រកាសរកឃើញអ្នកឆ្លងថ្មីមានចំនួន638នាក់ក្នុងនោះ525នាក់ឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកដំណើរឆ្លងមកពីក្រៅប្រទេសចំនួន113នាក់អ្នកជាសះស្បើយមានចំនួន479នាក់និងស្លាប់មានចំនួន22នាក់តួលេខអ្នកឆ្លងថ្មីបន្ថែមនៅថ្ងៃនេះបានធ្វើឲ្យប្រទេសកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុប 106,6119 នាក់
មានផលលំបាកខ្លាំងនៅក្នុងកំឡុងពេលនៃការរាតត្បាតនៃជំងឺកូវីដ-19ហើយលោកក៏មិនច្បាស់នៅក្នុងចិត្តទេថានាងឱកាសបន់ខ្ញុំបណ្នេះលោកនឹងទទួលបានភ្ញៀវច្រើនឬយ៉ាងណានោះនេះគឺជាសម្ដីរបស់លោកប្រុសម្នាក់ដែលជាអ្នករត់តាក់ស៊ីនៅក្នុងរីត្រីនេះយើងក៏មានសេចក្តីរីករាយការអំពីអ្នករត់តាក់ស៊ីថ្លែងពីទុក្ខលំបាកនិងក្តីអង្ឃឹមតិចតួចនៅក្នុងការរកប្រាក់នាងឱកាសបន់ខ្ញុំបណ្នេះសម្រាប់សម្រួលដោយកញ
ជារបរមួយក្នុងចំណោមមុខរបរជាច្រើនទៀតដែលរងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារតែវិបត្តិកូវីដ19ខ្លាំងពីទុកលំបាកនិងក្តីសង្ឃឹមតិចតួចក្នុងការរកប្រាក់នេះឱកាសបុណ្យភ្ជុំបិណ្ឌនេះលោកប្រុសជាអ្នករត់តាក់ស៊ីមានស្រុកកំណើតនៅខេត្តកំពង់ធំបានថ្លែងថាលោកមានផលលំបាកខ្លាំងក្នុងអំឡុងពេលរាតត្បាតនៃមេរោគកូវីដ19ហើយលោកក៏មិនច្បាស់ក្នុងចិត្តទេថានេះឱកាសបុណ្យភ្ជុំបិណ្ឌនេះលោកនឹងទទួលបានភ្ញ
ងពេលកំឡុងកូវីដ19ហ្នឹងវាពិបាកតែព្រោះអីវាពិបាកក្នុងដូចកូវីដវាកំពុងរុករានអញ្ចឹងអូនវាអាចចំណុចត្រង់ហ្នឹងយើងអត់អាចដឹងទេព្រោះអីកូវីដវាដូចវាអត់ទាន់ធូរស្រាលច្រើនប៉ុន្តែវាធូរស្រាលត្រង់ថាចំណុចមួយដែលប្រជាពលរដ្ឋគាត់បានទទួលវ៉ាក់សាំងច្រើនបើទោះបីជាក្នុងកំឡុងពេលបុណ្យភ្ជុំបិណ្ឌនេះមានភ្ញៀវឬមិនមានភ្ញៀវច្រើនដោយការរំពឹងទុកក្តីក៏លោកប្រុសនៅតែប្រកាន់ខ្ជាប់នៅវិធានការការពារមេរោគកូវីដ19យ៉ាងខ្ជាប់ខ្ជួនដដែលដោយលោកបានបញ្ជាក់ថានិយាយរួមទៅគឺប្រជាពលរដ្ឋម្នាក់ៗគាត់មានការការពារគ្រប់គ្នាអញ្ចឹងគាត់រក្សាកម្លៀតអីអញ្ចឹងណាច្រើនដល់ពេលអញ្ចឹងទៅគាត់ក៏មិនសូវបានចេញពីផ្ទះអីច្រើនដែរគាត់យល់ដឹងច្រើនឥឡូវបាទចំណុចហ្នឹងអូនការពារសពគ្រប់បែបយ៉ាងហើយដូចជារក្សាកម្លៀតអីចឹងទៅពីមុនយើងដាក់ច្រើនចឹងទៅឥឡូវតែយើងដាក់ដូចថាដាក់6នាក់អីចឹងឥឡូវបន្ថយដល់14នាក់អីចឹងណា
มันเข้าคณีปีเนี่ยรถแท็กซี่ขังเลอะโลกทนโนเรียที่เนี่ยรถแท็กซี่โปสัตพนมปิ้งบานทลายปีตกลมบ้านั่งกระไดสังคมเนี่ยเอากะบนชุมบันนี่ไอ้ดังท้าโลกรวมปังท้าไอ้ดังมีนพิเยวจีจราจึงมุนปรุเวจีเอากะบนเจียดมุนหนึ่งกาดหนึ่งโผล่กาดเข้าคณีสองทางมุนกาดยังมีนพิเยวยังมีหวานดักตัวเตอร์ทอมดาเราไปวิกาทายนี่วิกซอตต่างพิเยวซอตต่างหวานช่วงคำบุกนั้นคอยยมอัดตอนประกอบได้ปันไตยมปันไตยังนรกปงตึกหาเปลี่ยนเมียนอย่างนั้นนะเดาซาแบบแกปนเชียดยังอาจจะทานหนังเมียนจีการสมดงปัวคล้ายดำนางเนรตตะสีเตียงปีรูปบานเลิกล้างจีการสนาส้มดอกบองโอนประจีปรอดสระเดียงสระเดียงคณีธาปอนอะไรสมดงปัวประจีปรอดได้แล้วแกปนชมปันคำบุกนี้ตื้อส้มกาปีต่างออกนี่มีมากนะก็เรียนคุณมีได้แต่มีนะสนุนโปดอบเชียบรอดเธอไม่เอาอิระซาใบกลมใบกาปีนึงระซากับเลียดหายเลียงไตนึงอ่ะก็ให้ระซานาไม่ชอบกินได้จะปนังอดដើម្បីពង្រីកវិសាលភាពនៃការផ្សាយគ្រប់ដំណប់ទូទាំងផ្ទៃប្រទេសស្ថានីយ៍វិទ្យុ SBM News FM 107.75 MHz រាជធានីភ្នំពេញបានបន្តតាមដានការផ្សាយបន្តផ្ទាល់របស់ខ្លួនទៅតាមស្ថានីយ៍នៅតាមបណ្ដាខេត្តដូចតទៅ FM 95.50 MHz ខេត្តបាត់ដំបង FM 95.25 MHz ខេត្តត្បូងឃ្មុំ FM 92.25 MHz ខេត្តកំពង់ធំ FM 96.25 MHz ខេត្តកំពត FM 88.50 MHz ខេត្តសៀមរាបនិង FM 107 MHz ខេត្តព្រះសីហនុលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់មិនតែប៉ុណ្ណោះលោកអ្នកក៏អាចបើកស្ដាប់វិទ្យុ SBM Radio FM 107.75 MHz នៅលើ App SBM News ផងដែរតែគ្រាន់តែចូលទៅកាន់ App Store ឬ Play Store វាយ SBM News រួច Download ជាការស្រេច SBM News ក៏បានដាក់ដំណើរការនៅកម្មវិធីទូរស័ព្ទថ្មីនោះគឺ App SBM News ដំណើរការទាំងប្រព័ន្ធ Android និង iOS ដែលមានមេតិការជាច្រើនសម្បូរបែបដូចជាចំណេះដឹងសុខភាពបច្ចេកវិទ្យាអប័យជំនឿសាសនានិងកម្មវិធីសម្រាប់យុវវ័យព្រមទាំងកម្មវិធីកំសាន្តជាច្រើនផងដែរយើងផ្ដើមព័ត៌មានអន្តរជាតិនៅពេលនេះដោយចាប់ផ្ដើមពីស្ថានភាពរវាងសហរដ្ឋអាមេរិកនិងប្រទេសបារាំងសេចក្តីថ្លែងការណ៍រួមរវាងប្រធានាធិបតីអាមេរិកលោក Joe Biden និងប្រធានាធិបតីបារាំងលោក Emmanuel Macron ក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរយៈពេល30នាទីបានបញ្ជាក់ថានៅចុងខែតុលានេះនឹងមានជំនួបស៊ីជម្រៅមួយរវាងមេដឹកនាំទាំងពីរនៅអឺរ៉ុបដើម្បីកសាងទំនុកចិត្តនិងស្ដារទំនាក់ទំនងឡើងវិញរាយការណ៍ដោយលោកឆៃយ៉ានៅថ្ងៃ22ខែកញ្ញាកន្លងទៅនេះប្រធានាធិបតីបារាំងនិងសហរដ្ឋអាមេរិកបានឈានដល់ការព្រមព្រៀងគ្នាក្នុងការបញ្ជូនឯកអគ្គរដ្ឋទូតបារាំងទៅសហរដ្ឋអាមេរិកវិញហើយអាមេរិកទទួលស្គាល់ថាខ្លួនបានបង្កើតកំហុសចំពោះបារាំងលើបញ្ហាកិច្ចព្រមព្រៀងនាវាមួយទឹកជាមួយប្រទេសអូស្ត្រាលីដោយមិនបានពិភាក្សាជាមួយប្រទេសបារាំងជាមុនសេចក្តីថ្លែងការណ៍រួមរវាងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden និងប្រធានាធិបតីបារាំងគឺលោក Emmanuelអែលម៉ាក្រុងនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរយៈពេល30នាទីបានបញ្ជាក់ថានៅចុងខែតុលានេះនឹងមានជំនួបស៊ីជម្រៅរវាងមេដឹកនាំទាំងពីរនៅអឺរ៉ុបដើម្បីសាងទំនុកចិត្តនិងស្ដារទំនាក់ទំនងឡើងវិញលើសពីនេះទៀតនៅក្នុងសេចក្តីថ្លែងការណ៍រួមនេះក៏បានបញ្ជាក់ថាទីក្រុងវ៉ាស៊ីនតោនបានបដិញ្ញាចិត្តចូលរួមគាំទ្រប្រតិបត្តិការប្រឆាំងភេរវកម្មនៅសាហ៊ីលដែលដឹកនាំដោយសមាជិកសហភាពអឺរ៉ុបតាមការបញ្ជាក់ពីមន្ត្រីសហរដ្ឋអាមេរិកការចូលរួមនេះមានន័យថាការបន្តផ្ដល់ជំនួយផ្នែកសម្ភារៈមិនមែនជាការបញ្ជូនទាហានអាមេរិកនោះទេមេដឹកនាំទាំងពីរបានយល់ស្របថាស្ថានភាពនេះនឹងបានអត្ថប្រយោជន៍ពីការពិគ្រោះយោបល់បើកចំហក្នុងនាមជាសម្ព័ន្ធមិត្តស្ដីពីបញ្ហាដែលមានផលប្រយោជន៍និងជាយុទ្ធសាស្ត្រចំពោះប្រទេសបារាំងនិងដៃគូអឺរ៉ុបរបស់យើងសេចក្តីថ្លែងការណ៍រួមរវាងសហរដ្ឋអាមេរិកនិងបារាំងបានបញ្ជាក់យ៉ាងដូចនោះគូបញ្ជាក់ដែរថាជំនួបតាមទូរស័ព្ទនេះលោក Joe Biden មានបំណងចរចាជាមួយលោក Macron បន្ទាប់ពីប
ារាំងបានចោទសហរដ្ឋអាមេរិកថាបានចាក់ខ្លួនពីក្រោយដោយបានធ្វើកិច្ចចរចាសម្ងាត់នៅក្នុងការកសាងនាវាមួយទឹកដើរដោយធម្មពលនុយក្លេអ៊ែរជាមួយអូស្ត្រាលីដែលធ្វើឲ្យកិច្ចព្រមព្រៀងទិញនាវាមួយទឹករវាងបារាំងនិងអូស្ត្រាលីបានបញ្ចប់ដោយសារតែមូលហេតុនេះហើយទើបបារាំងបានកោះហៅឯកអគ្គរដ្ឋទូតរបស់ខ្លួនពីទីក្រុងវ៉ាស៊ីនតោននិងទីក្រុងកង់បេរ៉ាមែនទែនទៅកិច្ចព្រមព្រៀងភាពជាដៃគូសន្តិសុខសហរដ្ឋអាមេរិកអូស្ត្រាលីនិងអង់គ្លេសត្រូវបានបង្កើតឡើងដើម្បីទប់ទល់ជាមួយនឹងការរះឡើងនៃឥទ្ធិពលរបស់ចិននៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកប៉ុន្តែវិរងការរិះគន់ចំពោះការសម្រេចចិត្តនេះដោយមិនខ្វល់ពីសម្ព័ន្ធមិត្តដូចជាបារាំងជាដើមលើសពីការទទួលស្គាល់កំហុសរដ្ឋបាលលោកជូ-បៃដិនបានបដិញ្ញាគិតគូរឡើងវិញនៅកិច្ចគាំទ្រប្រតិបត្តិការបារាំងប្រឆាំងភេរវកម្មនៅតំបន់សាហ៊ីលកំឡុងពេលបារាំងកំពុងពង្រាយកងទ័ពប្រមាណ 5,000 នាក់ដើម្បីប្រមាញ់ក្រុមអ៊ីស្លាមជ្រុលនិយមរដ្ឋមន្ត្រីការពារជាតិម៉ាឡេស៊ីលោកហ៊ីសហាម៉ាឌីនហ៊ូសែនកាលពីថ្ងៃពុធទី22ខែកញ្ញាបានស្នើឲ្យមានដំណើរទស្សនកិច្ចភ្លាមៗទៅកាន់ប្រទេសចិនដើម្បីពិភាក្សាអំពីកតិកសញ្ញាថ្មី AUKUS សូមស្ដាប់លោកខេមរិននៅថ្ងៃពុធទី22កញ្ញាប្រទេសម៉ាឡេស៊ីបាននិយាយថាខ្លួនមានគម្រោងស្វែងយល់ពីជំហររបស់ប្រទេសចិនលើភាពជាដៃគូការពារជាតិថ្មីរវាងសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីប៉ុន្មានថ្ងៃបន្ទាប់ពីមានសម្លេងរោថាកិច្ចព្រមព្រៀងនេះអាចបង្កឲ្យមានការប្រកួតប្រជែងអាវុធនុយក្លេអ៊ែរនៅក្នុងតំបន់សម្ព័ន្ធដែលគេត្រូវបានស្គាល់ថា AUKUS ដែលនឹងឃើញអូស្ត្រាលីទទួលបានបច្ចេកវិទ្យាក្នុងការដាក់ពង្រាយនាវាមួយទឹកដើរដោយធម្មពលនុយក្លេអ៊ែរដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងដែលមានបំណងឆ្លើយតបទៅនឹងការកើនឡើងនៃអំណាចរបស់ចិនជាពិសេសនៅក្នុងតំបន់យុទ្ធសាស្ត្រដ៏សំខាន់នៅសមុទ្រចិនខាងត្បូងគូបញ្ជាក់ថាឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានព្រមានថាវានឹងនាំឲ្យមានការប្រកួតប្រជែងសពាវុធនៅក្នុងតំបន់ចាំពេលដែលមានការប្រកួតប្រជែងមហាអំណាចនៅអាស៊ីអាគ្នេយ៍ខណៈហ្វីលីពីនបានគាំទ្រកិច្ចព្រមព្រៀងនេះថាជាមធ្យោបាយរក្សាតុល្យភាពអំណាចក្នុងតំបន់រដ្ឋមន្ត្រីការពារជាតិម៉ាឡេស៊ីលោកហ៊ីសហាមូឌីនហូសែនកាលពីថ្ងៃពុធទី22កញ្ញាបានស្នើឲ្យមានដំណើរទស្សនកិច្ចភ្លាមៗទៅកាន់ប្រទេសចិនដើម្បីពិភាក្សាអំពីកតិកសញ្ញាថ្មី AUKUS នេះលោកហ៊ីសហាមូឌីនបាននិយាយនៅក្នុងសភាថាយើងត្រូវការយល់ឃើញពីឋានៈដឹកនាំចិនជាពិសេសការការពាររបស់ចិនចំពោះ AUKUS នេះដែលត្រូវបានប្រកាសដោយប្រទេសទាំង3ហើយតើសកម្មភាពរបស់ពួកគេយ៉ាងណាបន្ទាប់ពីការប្រកាសនេះស្របពេលដែលចិនបាននិយាយថាផែនការនេះកំពុងគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សុវត្ថិភាពនិងស្ថិរភាពនៅក្នុងតំបន់ជាមួយគ្នានេះដែរលោកហ៊ីសហាមូឌីនបានបញ្ជាក់ថាលោកបានជំរុញឲ្យសមាភិកអូស្ត្រាលីលោក Peter Dutton ទំនាក់ទំនងទៅកាន់ប្រទេសប្រ៊ុយណេដែលជាប្រធានសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកថាអាស៊ានក៏ដូចជាប្រទេសកម្ពុជាមីយ៉ាន់ម៉ាឡាវនិងវៀតណាមដែលជាប្រទេសជិតខាងរបស់ចិនដើម្បីដោះស្រាយបញ្ហាកង្វល់អំពីសន្តិសុខក្នុងតំបន់កម្លាំងរបស់យើងមិនមែននៅពេលដែលយើងនៅម្នាក់ឯងទេកម្លាំងរបស់យើងគឺនៅពេលដែលប្រទេសជាសមាជិកអាស៊ានទាំង10រួបរួមគ្នាដើម្បីមើលចំហសន្តិសុខនៅក្នុងតំបន់ដែលបានត្រូវការការពាររដ្ឋមន្ត្រីការពារជាតិម៉ាឡេស៊ីក៏បាននិយាយហើយជាចុងក្រោយលោកហ៊ីសហាមូឌីនបានបន្ថែមថាការបដោតអារម្មណ៍នាពេលបច្ចុប្បន្នគឺយើងធ្វើឲ្យមានតុល្យភាពរវាងមហាអំណាចធំៗទាំងពីរនៅក្នុងបរិបទសម្ព័ន្ធទាំង3ប្រទេសដែលត្រូវបានគេស្គាល់ថា AUKUS នោះបូករួមទាំងទំនាក់ទំនងរបស់ម៉ាឡេស៊ីនៅក្នុងកិច្ចព្រមព្រៀងបង្កើតឡើងក្នុងឆ្នាំ1971រវាងអង់គ្លេសអូស្ត្រាលីនូវែលសេឡង់ម៉ាឡេស៊ីនិងសិង្ហបុរីក្នុងទំនាក់ទំនងការពារជាតិទ្វេភាគីនិងកិច្ចសហប្រតិបត្តិការទៅវិញទៅមកផងដែរអង់គ្លេសជួការងារមន្ត្រីដែលធ្វើឲ្យបាយធ្លីព័ត៌មានលំអិតរបស់អ្នកសុំសិទ្ធិជ្រកកោនមកពីអាហ្គានីស្ថាននៅថ្ងៃពុធទី22ខែកញ្ញាក្រសួងការពារជាតិចក្រភពអង់គ្លេសបាននិយាយថាបុគ្គលិកម្នាក់ត្រូវបានជួការងារដោយសារការរំលោភបំពានទិន្នន័យដែលបានបង្ហាញព័ត៌មានលំអិតនៃអ្នកបកប្រែនៅអាហ្គានីស្ថានដែលកំពុងស្វែងរកសិទ្ធិជ្រកកោននៅប្រទេសអង់គ្លេសបន្ទាប់ពីក្រុមតាលីបង់បានកាន់កាប់ប្រទេសនេះកាលពីខែមុនរដ្ឋមន្ត្រីការពារជាតិលោក Ben Wallace បានសុំទោសនឹងបើកការស៊ើបអង្កេតមួយកាលពីថ្ងៃអង្គារទី21ខែកញ្ញាបន្ទាប់ពីអ៊ីមែលមួយបានផ្ញើទៅមនុស្សជាង250នាក់ដែលកំពុងស្វែងរកសិទ្ធិជ្រកកោនការបែកធ្លាយនេះគឺជាការធ្វើប្រហែសមួយដែលអាចឲ្យអ្នកឯទៀតកំណត់អត្តសញ្ញាណអ្នកស្វែងរកសិទ្ធិជ្រកកោនបានក្រសួងការពារជាតិបានបង្ហោះលើបណ្ដាញសង្គម Twitter ថាបុគ្គលិកម្នាក់ត្រូវបានជួការងារហើយយើងបានអនុវត្តរួចហើយដើម្បីធានាថារឿងនេះមិនកើតឡើងម្ដងទៀតនាពេលអនាគតទេយើងសូមអភ័យទោសចំពោះ
4អ្នកដែលរងផលប៉ះពាល់ជាមួយគ្នានោះផងដែរក្រុមអ្នកច្បាប់អង់គ្លេសបានថ្លែងថាការបែកធ្លីព័ត៌មានទាំងអស់នេះនាំហានិភ័យដល់ប្រជាជនដែលកំពុងស្វែងរកសិទ្ធិជ្រកកោននៅប្រទេសអង់គ្លេសដោយហេតុក្រុមតាឡេបង់នឹងអាចកំណត់អត្តសញ្ញាណពួកគេហើយធ្វើទុកបុកម្នេញដោយសារពួកគេបានជួយបរទេសចំពោះអ្នកដែលមានការព្រួយបារម្ភត្រូវបានណែនាំឲ្យផ្លាស់ប្តូរអាសយដ្ឋានអ៊ីមែលរបស់ពួកគេហើយភ្នាក់ងារស៊ើបអង្កេតកំពុងវាយតម្លៃហានិភ័យដើម្បីរក្សាសុវត្ថិភាពរបស់ពួកគេគូបញ្ជាក់ថាចក្រភពអង់គ្លេសបាននិយាយថានៅក្នុងកំឡុងពេលចាក់ចេញពីអាហ្គានីស្ថានមិនមែនគ្រប់គ្នាសុទ្ធតែមានសិទ្ធិជម្លៀសចេញមកអង់គ្លេសដោយជោគជ័យទេប៉ុន្តែអង់គ្លេសនឹងបញ្ញាជួយអ្នកដែលនៅសេសសល់ហើយមានហានិភ័យពិតប្រាកដជាចុងក្រោយលោកវេលេបានបញ្ជាក់ថាអ្នកដែលត្រូវជម្លៀសចេញក្នុងព្រឹត្តិការណ៍នេះមាន260ករណីបូករួមទាំងក្រុមគ្រួសាររបស់ពួកគេសរុបមានចំនួន1232នាក់បច្ចុប្បន្ននេះកំពុងតែនៅក្នុងប្រទេសអាហ្គានីស្ថាននៅឡើយងាកមកវិបត្តិ COVID-19 វិញប្រធានការិយាល័យសុខាភិបាលអង់គ្លេសលោក Chris Fitty បាននិយាយកាលពីថ្ងៃទី22ខែកញ្ញាថានៅអង់គ្លេសមានអត្រាអ្នកឆ្លងខ្ពស់បំផុតបច្ចុប្បន្នគឺមនុស្សដែលមានអាយុចាប់ពី12ទៅដល់15ឆ្នាំដែលស្ទើរតែទាំងអស់នៃកុមារដែលមិនទាន់បានចាក់វ៉ាក់សាំងបានឆ្លងមេរោគនេះលោកឆាយាធ្វើសេចក្តីរាយការណ៍ប្រធានការិយាល័យសុខាភិបាលអង់គ្លេសគឺលោក Chris Witcher បាននិយាយកាលពីថ្ងៃ22កញ្ញាថានៅអង់គ្លេសមានអត្រាអ្នកឆ្លងខ្ពស់បំផុតបច្ចុប្បន្នគឺមនុស្សដែលមានអាយុ12ដល់15ឆ្នាំដែលស្ទើរតែទាំងអស់នៃកុមារដែលមិនទាន់ទទួលបានការចាក់វ៉ាក់សាំងបានឆ្លងមេរោគនេះហើយដូច្នោះហើយលោក Chris Witcher និងសហការីបានសម្រេចចិត្តផ្តល់ការចាក់វ៉ាក់សាំងដល់កុមារដែលមានអាយុ12ដល់15ឆ្នាំនៅក្នុងប្រទេសអង់គ្លេសដើម្បីកាត់បន្ថយការរំខាននៅក្នុងការអប់រំរបស់ពួកគេក្នុងវ័យ12ដល់15ឆ្នាំនេះគឺជាវ័យដែលងាយឆ្លងដែលយើងអាចនិយាយបានថាជាការចម្លងមានភាគរយខ្ពស់ជាងគេនេះបើតាមការបញ្ជាក់របស់លោក Chris Witcher ថ្លែងទៅកាន់សភាសូមបញ្ជាក់ដែរថាចក្រភពអង់គ្លេសបានរាយការណ៍ពីករណីឆ្លងថ្មីចំនួន 34,460 ករណីនៅថ្ងៃពុធទី22ខែកញ្ញាហើយគិតជាមធ្យមមានករណីថ្មីប្រចាំថ្ងៃជាង 20,000 ករណីចាប់តាំងពីចុងខែមិថុនាលោក Witcher បានគូបញ្ជាក់ទៀតថាមតិក្នុងការផ្ដល់វ៉ាក់សាំងដល់កុមារនេះគឺផ្ដោតទៅលើផលប្រយោជន៍ដល់កុមារតែប៉ុណ្ណោះមិនមែនជាហេតុផលនយោបាយឬមើលរំលងមនុស្សពេញវ័យដែលងាយរងគ្រោះនោះទេលើសពីនេះលោកសង្កត់ធ្ងន់ទៀតថាបើទោះបីជាពាក់កណ្ដាលនៃកុមារបានឆ្លង COVID-19 នេះក៏ដោយក៏កម្មវិធីផ្ដល់វ៉ាក់សាំងនិងការការពារមានសារៈសំខាន់ដើម្បីកាត់បន្ថយការរំខាននៅក្នុងវិស័យអប់រំរបស់ពួកគេផងដែរលោកបន្ថែមទៀតថាវ៉ាក់សាំងអាចកាត់បន្ថយការឆ្លងបាន 50% ឬលើសពីនេះដែលតាជាជំងឺ COVID-19 ប្រភេទថ្មីបានវាយលុកទូទាំងប្រទេសអង់គ្លេសដែលជាហេតុនាំឲ្យមន្ត្រីសុខាភិបាលទូទាំងពិភពលោកកំពុងពិចារណាឡើងវិញនូវការគ្រប់គ្រងនិងប្រសិទ្ធភាពវ៉ាក់សាំងប្រេស៊ីលនិងអាហ្សង់ទីននឹងមានមជ្ឈមណ្ឌលផលិតវ៉ាក់សាំង COVID-19 mRNA ដើម្បីផ្គត់ផ្គង់ក្នុងតំបន់អាមេរិកឡាទីនThe PAN ដែលជាអង្គការសុខភាពរបស់អាមេរិក PAHO បានជ្រើសរើសមជ្ឈមណ្ឌលវេជ្ជសាស្ត្រចំនួន2នៅអាហ្សង់ទីននិងប្រេស៊ីលជាមជ្ឈមណ្ឌលប្រចាំតំបន់ដើម្បីអភិវឌ្ឍនិងផលិតវ៉ាក់សាំងដែលមានមូលដ្ឋានលើវ៉ាក់សាំង mRNA ដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅតំបន់អាមេរិកឡាទីននេះបើយោងតាមទីភ្នាក់ងារសុខភាពក្នុងតំបន់បាននិយាយនៅថ្ងៃអង្គារទី21ខែកញ្ញាគំនិតនេះកើតឡើងគឺដើម្បីទាញយកសមត្ថភាពផលិតដែលមានស្រាប់ដើម្បីជួយផ្ទេរបច្ចេកវិទ្យាវ៉ាក់សាំងដែលបង្កើតឡើងដោយក្រុមហ៊ុន Moderna នៅសហរដ្ឋអាមេរិកទៅកាន់តំបន់ដែលរងផលប៉ះពាល់ដោយ COVID-19 ហើយទាន់មានវ៉ាក់សាំងគ្រប់គ្រាន់វិទ្យាស្ថាន BioManguinos on Immunobiological នៅ Fiocruz ដែលជាមន្ទីរពិសោធន៍ជីវវិទ្យាសាស្ត្រឈានមុខគេរបស់ប្រទេសប្រេស៊ីលត្រូវបានជ្រើសរើសសម្រាប់ការអភិវឌ្ឍបច្ចេកវិទ្យាវ៉ាក់សាំង mRNA នេះបើយោងតាម PAHO បានបញ្ជាក់ចំណែក Sinogem Biotech ដែលជាក្រុមហ៊ុនជីវអសតឯកជនត្រូវបានជ្រើសរើសជាមជ្ឈមណ្ឌលនៅប្រទេសអាហ្សង់ទីនហើយនឹងចាប់ដៃគូជាមួយនឹងមន្ទីរពិសោធន៍អសត MacScien នៃក្រុមតែមួយដើម្បីអភិវឌ្ឍនិងផលិតគ្រឿងផ្សំរបស់វ៉ាក់សាំងសកម្មជាមួយគ្នានេះផងដែរសាខារបស់អង្គការសុខភាពពិភពលោកនៅទ្វីបអាមេរិកបាននិយាយថាការផលិតវ៉ាក់សាំងគួរតែផ្តល់ផលប្រយោជន៍ដល់តំបន់ទាំងមូលដោយមានការចែកចាយដែលត្រូវបានធានារ៉ាប់រងដោយមូលនិធិវើលជុំរបស់ PAHO គូបញ្ជាក់ថាតំបន់អាមេរិកបានទទួលរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារតែការឆ្លង COVID-19 រហូតមកទល់បច្ចុប្បន្នដែលមានករណីឆ្លងចំនួន 87.6 លានករណីត្រូវបានកត់ត្រានិងជាង 2.16 លាននាក់បានបាត់បង់ជីវិត PAHO បាននិយាយថាការចែកចាយវ៉ាក់សាំងនៅតែបន្តមិនស្មើគ្នាដោយមានប្រទេសមួយចំនួននៅក្នុងតំបន់ឈានដល់គោលដៅវ៉ាក់
sang 40% ដែលអង្គការសុខភាពពិភពលោកបានកំណត់ខណៈប្រទេសដទៃទៀតមិនមានវ៉ាក់សាំងគ្រប់គ្រាន់មេដឹកនាំកូរ៉េខាងត្បូងបានអំពាវនាវសារជាថ្មីចំពោះការប្រកាសបញ្ចប់សង្គ្រាមកូរ៉េនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2021ប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនបានថ្លែងទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិនិងបានអំពាវនាវម្ដងហើយម្ដងទៀតឲ្យមានការប្រកាសបញ្ចប់សង្គ្រាមនៅឧបទ្វីបកូរ៉េជាផ្លូវការលោកមូនបាននិយាយនៅក្នុងសន្ទរកថាមួយទៅកាន់កិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការពិភពលោកថាខ្ញុំសូមអំពាវនាវម្ដងទៀតដល់សហគមន៍ប្រជាជាតិនានាដើម្បីប្រមូលកម្លាំងរបស់ខ្លួនសម្រាប់ការប្រកាសបញ្ចប់សង្គ្រាមនៅឧបទ្វីបកូរ៉េលោកបានបន្ថែមថាខ្ញុំស្នើដល់ភាគី3ដែលរួមមានប្រទេសកូរ៉េទាំងពីរនិងអាមេរិកឬក៏4ភាគីដែលមានប្រទេសកូរ៉េទាំងពីរអាមេរិកនិងចិនមកជួបគ្នាហើយប្រកាសថាសង្គ្រាមនៅឧបទ្វីបកូរ៉េបានបញ្ចប់ហើយជាមួយគ្នានោះផងដែរលោកមុនក៏បានសកម្មនៅក្នុងការព្យាយាមតាក់ទងជាមួយនឹងប្រទេសកូរ៉េខាងជើងពេញមួយអាណត្តិរបស់លោកបានអះអាងថាការប្រកាសបែបនេះនឹងលើកទឹកចិត្តឲ្យកូរ៉េខាងជើងបោះបង់ចោលកម្មវិធីអាវុធនុយក្លេអ៊ែរប៉ុន្តែទីក្រុង Washington បានបញ្ជាក់ថាទីក្រុង Pyongyang ត្រូវតែបោះបង់ចោលអាវុធនុយក្លេអ៊ែររបស់ខ្លួនជាមុនសិននៅព្រឹកថ្ងៃអង្គារទី21ខែកញ្ញាប្រធានាធិបតីអាមេរិកលោក Joe Biden បានថ្លែងទៅកាន់អង្គប្រជុំអង្គការសហប្រជាជាតិហើយបាននិយាយថាសហរដ្ឋអាមេរិកបានស្វែងរកការទូតប្រកបប្រជានិងប្រកបដោយនិរន្តរភាពដើម្បីបន្តការរំសាយអាវុធនុយក្លេអ៊ែរទាំងស្រុងនៅឧបទ្វីបកូរ៉េយើងនឹងស្វែងរកវឌ្ឍនភាពជាក់ស្ដែងឆ្ពោះទៅរកផែនការជាមួយនឹងការបដិញ្ញាចិត្តជាក់ស្ដែងដែលនឹងបង្កើនស្ថិរភាពនៅឧបទ្វីបនិងក្នុងតំបន់ព្រមទាំងធ្វើឲ្យជីវិតរបស់ប្រជាជននៅក្នុងសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េកាន់តែប្រសើរឡើងលោក Biden បានបន្ថែមយ៉ាងណាមិញកូរ៉េខាងជើងបានច្រានចោលការអំពាវនាវរបស់អាមេរិកសម្រាប់ការវិលត្រឡប់ទៅរកការសន្តិភាពឡើងវិញហើយប្រធានអង្គការឃ្លាំមើលបរមាណូរបស់អង្គការសហប្រជាជាតិបាននិយាយនៅសប្តាហ៍នេះថាកម្មវិធីនុយក្លេអ៊ែររបស់ Pyongyang កំពុងដំណើរការយ៉ាងពេញទំហឹងហើយដើម្បីពង្រីកវិសាលភាពនៃការផ្សាយគ្រប់ដល់អ្នកទូទាំងផ្ទៃប្រទេសស្ថានីយ៍ VTV SBM News FM 107.75 MHz រាជធានីភ្នំពេញបានបន្ថែមនៅការផ្សាយបន្តផ្ទាល់របស់ខ្លួនទៅតាមស្ថានីយ៍នៅតាមបណ្ដាខេត្តដូចតទៅ FM 95.50 MHz ខេត្តបាត់ដំបង FM 95.25 MHz ខេត្តត្បូងឃ្មុំ FM 92.25 MHz ខេត្តកំពង់ធំ FM 96.25 MHz ខេត្តកំពត FM 88.50 MHz ខេត្តសៀមរាបនិង FM 107 MHz ខេត្តព្រះសីហនុលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់មិនតែប៉ុណ្ណោះលោកអ្នកក៏អាចបើកស្ដាប់ VTV SBM Radio FM 107.75 MHz នៅលើ App SBM News ផងដែរតែគ្រាន់តែចូលទៅកាន់ App Store ឬ Play Store V SBM News រួច Download ជាការស្រេច SBM News ក៏បានដាក់ដំណើរការនៅកម្មវិធីទូរស័ព្ទថ្មីនោះគឺ App SBM News ដំណើរការទាំងប្រព័ន្ធ Android និង iOS ដែលមានមាតិកាជាច្រើនសម្បូរបែបដូចជាចំណេះដឹងសុខភាពបច្ចេកវិទ្យាអប័យជំនឿសាសនានិងកម្មវិធីសម្រាប់យុវវ័យព្រមទាំងកម្មវិធីកំសាន្តច្រើនផងដែរនារីត្រីនេះ SBM News មានព្រឹត្តិការណ៍មួយតាក់ទងនឹងតើអ្វីទៅគឺជាទេសចរផ្លូវភេទតើវាកើតឡើងនៅក្នុងរូបភាពបែបណាសម្រាប់សម្រួលកម្មវិធីនេះដោយនាងខ្ញុំតើលោកអ្នកនាងធ្លាប់បានឮពាក្យថាទេសចរផ្លូវភេទដែរឬទេថាតើវាកើតឡើងនៅក្នុងរូបភាពបែបណាហើយវាបង្កផលប៉ះពាល់អ្វីខ្លះទៅដល់សង្គមជាតិគណៈនេះដែរនាងខ្ញុំកញ្ញាពីកម្មវិធី SBM Disclosure នឹងមកធ្វើការកោះកកាយនៅបញ្ហាទាំងអស់នេះជូនទៅដល់អ្នកទាំងអស់គ្នាចាទេសចរផ្លូវភេទគឺវាកើតឡើងនៅពេលដែលនរណាម្នាក់គាត់ធ្វើដំណើរកំសាន្តទៅកាន់ប្រទេសណាមួយឬក៏តំបន់ណាមួយនៅក្នុងគោលបំណងចូលរួមនៅក្នុងសកម្មភាពផ្លូវភេទឬក៏ស្វែងរកនៅសេវាកម្មផ្លូវភេទហើយបណ្ដាប្រទេសមួយចំនួនគឺចាត់ទុកថាសេវាកម្មផ្លូវភេទនេះវាគឺជារឿងស្របច្បាប់ប៉ុន្តែផ្ទុយទៅវិញមានបណ្ដាប្រទេសមួយចំនួនដែលក្នុងនោះក៏មានកម្ពុជាយើងផងដែរចាត់ទុកថាសកម្មភាពបម្រើនៃសេវាកម្មផ្លូវភេទនេះគឺជាអំពើផ្ទុយច្បាប់ប៉ុន្តែបើទោះបីជាសកម្មភាពទាំងអស់ហ្នឹងគឺចាត់ទុកថាជាអំពើស្របច្បាប់ឬក៏ខុសច្បាប់យ៉ាងណាក៏ដោយក៏វានៅតែជាផ្នែកអសកម្មដ៏ធំមួយនៃបញ្ហាទេសភាពផ្លូវភេទនិងការជួញដូរផ្លូវភេទជាសកលដែលក្នុងនោះមានស្ត្រីនិងកុមារត្រូវបានគេយកទៅធ្វើជាអាជីវកម្មផ្លូវភេទនិងរំលោភបំពានផ្លូវភេទយ៉ាងសាហាវឃោរឃៅ
ដោយយោងតាមអង្គការ Anti Prostitution Pornography and Trafficking ដែលមានពាក្យកថា ECPAT បានចេញរបាយការណ៍ថាជនល្មើសភាគច្រើនគឺសិតសឹងតែជាភ្ញៀវទេសចរដែលធ្វើដំណើរកំសាន្តទៅកាន់ប្រទេសក្រីក្រឬក៏ប្រទេសដែលកំពុងតែអភិវឌ្ឍហើយពួកក្រុមអ្នកជនល្មើសទាំងអស់ហ្នឹងគឺសិតសឹងតែស្ថិតនៅក្នុងប្រទេសដែលនៅតំបន់តែមួយឬក៏ប្រទេសដែលនៅក្បែររបងចិត្តគ្នាដែលឡាយភ្ញៀវទេសចរមួយចំនួនមិនមែនមានន័យថាគាត់ធ្វើដំណើរកំសាន្តនេះដើម្បីក្នុងគោលបំណងស្វែងរកនៅសកម្មភាពផ្លូវភេទណាមួយទេប៉ុន្តែដែលសតតើគាត់មើលឃើញនៅឱកាសណាមួយដែលល្អគាត់ក៏ប្រព្រឹត្តនៅសកម្មភាពទាំងអស់នោះតែម្ដងទៅហើយសកម្មភាពទេសចរផ្លូវភេទនេះគឺវាមានច្រើនប្រភេទនិងច្រើនទម្រង់មែនទែនមានដូចជាបេសយាចារបេសយាចារត្រូវបានគេស្គាល់ថាវាគឺជាការដោះដូរដោយផ្ដល់នៅសេវាកម្មផ្លូវភេទជាថ្នូរទៅនឹងការទទួលបានប្រាក់កម្រៃបេសយាចារក៏ប្រហែលជាទម្រង់នៃទេសចរផ្លូវភេទមួយដែលមានប្រជាប្រិយភាពជាងគេនិងមានវ័យចំណាស់ជាងគេផងដែររូបភាពទាំងអស់នោះគឺត្រូវបានគេសម្គាល់យ៉ាងច្បាស់តាមរយៈបុរសឬនារីដែលគាត់ធ្វើការនៅក្នុងផ្ទះដែលបម្រើនៅសេវាកម្មផ្លូវភេទដោយស្ម័គ្រចិត្តរបស់គាត់ឬមួយក៏គាត់ឈរចាំមួយនៅតាមដងផ្លូវឬមួយក៏គាត់ប្រើប្រាស់នៅបណ្ដាញទំនាក់ទំនងសង្គមដើម្បីធ្វើការលក់នៅសេវាកម្មផ្លូវភេទឡាក់ប៉ុន្តែនេះពេលបច្ចុប្បន្ននេះគឺយើងមើលឃើញថាមានក្រុមអត្តសញ្ញាណ gender ទាំងអស់ដែលបម្រើសេវាកម្មនៅក្នុងផ្នែកនេះរូបភាពទាំងអស់ហ្នឹងគឺវាកើតឡើងដោយសារតែកត្តាអប់រំនិងបញ្ហាហិរញ្ញវត្ថុចំពោះប្រភេទទី2យើងនឹងនិយាយអំពីការបង្ហាញគេភេទការធ្វើដំណើរពីប្រទេសណាមួយទៅកាន់ប្រទេសណាមួយនៅក្នុងគោលបំណងចង់ចូលទៅបាររង្កសាឬក៏ទីតាំងណាមួយដែលមានផ្ដល់នូវសេវាកម្មសំដែងដោយការរួមបញ្ចេញនៅផ្លូវភេទដូចជាការរួមស្រាតឬក៏ការរួមដែលមានបិទបាំងនៅកន្លែងភេទណាមួយប៉ុន្តែនៅបង្ហាញនូវភាពស្រាបស្រានៃភេទក៏ចាត់ទុកថាជាទេសចរផ្លូវភេទផងដែរហើយអ្វីដែលគួរឲ្យកត់សម្គាល់ទៀតនោះគឺក្រៅរូបភាពទាំងអស់ហ្នឹងគឺសុទ្ធសឹងតែបង្កប់នៅការជួញដូរឬក៏ការផ្ដល់នូវសេវាកម្មផ្លូវភេទដែលវាអាចនឹងបង្កើតឲ្យមានទេសភាពផ្លូវភេទតើអ្វីទៅគឺជាទេសភាពផ្លូវភេទចា៎ទេសភាពផ្លូវភេទគឺត្រូវបានគេបង្ហាញថាមនុស្សម្នាក់ត្រូវបានគេបង្ខំឲ្យធ្វើសកម្មភាពផ្លូវភេទហើយភាគច្រើនសុទ្ធសឹងតែបានភ្ជាប់ទៅនឹងការជួញដូរមនុស្សឬក៏ការរំលោភបំពានផ្លូវភេទដែលយើងមើលឃើញថាមានគ្រប់អត្តសញ្ញាណភេទតែជាពិសេសគឺមានស្ត្រីនិងកុមារដែលត្រូវបានគេបង្ខំឲ្យធ្វើការងារនៅក្នុងឧស្សាហកម្មទេសចរផ្លូវភេទនេះទេសភាពផ្លូវភេទនេះវាគឺជាបញ្ហាដ៏ធំមួយដែលយើងទាំងអស់គ្នាមិនគួរមើលរំលងទេគឺត្រូវតែយកចិត្តទុកដាក់ជាខ្លាំងដោយសារតែបញ្ហាទាំងអស់នេះគឺវាធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់សិទ្ធិមនុស្សបញ្ហាសតិស្មារតីបញ្ហាសុខភាពដែលវារារាំងយ៉ាងខ្លាំងទៅដល់សេដ្ឋកិច្ចជាតិរួមជាមួយនឹងសេចក្តីថ្លៃថ្នូរចា៎លោកអ្នកនាងជាទីមេត្រីតាមរយៈការរៀបរាប់ខាងលើអ្នកទាំងអស់គ្នាក៏ប្រហែលជាដឹងខ្លះៗទាក់ទងជាមួយនឹងសកម្មភាពណាខ្លះដែលចាត់ទុកថាជាទេសចរផ្លូវភេទហើយអ្នកទាំងអស់គ្នាក៏ប្រកាសជាចង់ដឹងបន្ថែមទៀតថាតើប្រទេសកម្ពុជាយើងមានច្បាប់ដើម្បីចែងនៅក្នុងការដាក់ទណ្ឌកម្មទៅដល់ជនល្មើសទាំងអស់នោះដែរឬទេជាចម្លើយប្រទេសកម្ពុជាយើងក៏មានច្បាប់ដែរគឺច្បាប់ស្តីពីការបង្ក្រាបការជួញដូរមនុស្សនិងអំពើអាជីវកម្មផ្លូវភេទហើយដោយសារតែកម្មវិធីយើងគឺមានរយៈពេលខ្លីនាងខ្ញុំសូមអំពាវនាវឲ្យអ្នកទាំងអស់គ្នាអាចចូលទៅអានឬក៏សិក្សាបន្ថែមទាក់ទងជាមួយនឹងច្បាប់នេះនៅលើគេហទំព័រជាតិដូចជាក្រសួងមហាផ្ទៃរដ្ឋសភាលក្ខនឹងឡាក់ឬក៏អ្នកទាំងអស់គ្នាអាចស្វែងរកបាននៅតាមបណ្ណាល័យឬក៏បណ្ណាគេលក់សៀវភៅជាដើមឬមួយក៏អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាស្គាល់អ្នកជំនាញផ្នែកច្បាប់ណាមួយអ្នកទាំងអស់គ្នាក៏អាចសុំយោបល់ឬក៏សុំឲ្យគាត់បញ្យល់បន្ថែមទាក់ទងជាមួយនឹងច្បាប់នេះផងដែរវល់បាសគឺជាបន្លែបៃតងដែលមានដុះស្ទើរតែគ្រប់តំបន់នៅកម្ពុជាយើងទោះបីជាបន្លែមួយប្រភេទនេះងាយស្រួលនៅក្នុងការដាំដុះប៉ុន្តែវាបែរជាមិនសូវមានការចាប់អារម្មណ៍នៅក្នុងការប្រើប្រាស់និងមានតម្លៃថោកទៅវិញថ្ងៃនេះនាងខ្ញុំនឹងលើកយកអំពីគុណប្រយោជន៍នៃវល់បាសមកជម្រាបជូនអស់លោកអ្នកវល់បាសត្រូវបានគេដឹងថាគឺជាបន្លែបៃតងដែលឃើញមានដុះស្ទើរតែគ្រប់តំបន់ក្នុងប្រទេសកម្ពុជាយើងនិងនៅតាមប្រទេសក្បែរខាងក្នុងតំបន់អាស៊ីអាគ្នេយ៍អ្វីដែលគួរឲ្យសោកស្ដាយនោះគឺស្ថិតនៅត្រង់ថាបើទោះបីជាបន្លែប្រភេទនេះងាយស្រួលដាំដុះក្តីប៉ុន្តែវាបែរជាមិនសូវមានការចាប់អារម្មណ៍ក្នុងការប្រើប្រាស់និងមានតម្លៃថោកទៅវិញប៉ុន្តែលោកអ្នកនឹងលែងប្រងើយកន្តើយនឹងរុក្ខជាតិសាមញ្ញប្រភេទនេះក្រោយដឹងពីកំពូលគុណប្រយោជន៍របស់វាដូចខាងក្រោមនេះ
1ព្យាបាលការនឿយហត់អាការៈអស់កម្លាំងរហិតរហ័យគឺជាប្រភេទនៃផលប៉ះពាល់ដែលកើតឡើងចំពោះមនុស្សដែលរងពីការកង្វះជាតិដែកលោកអ្នកអាចដោះស្រាយបញ្ហាមួយនេះបានដោយការទទួលទានអាហារដែលសម្បូរទៅដោយសារធាតុរ៉ែនិងជាតិដែកហើយស្លឹកបាសគឺជាប្រភពផ្ទុកទៅដោយសារធាតុទាំងពីរនេះខ្ពស់បំផុតជួយដល់ភាពអស់កម្លាំងនិងភាពស្លេកស្លាំង2ការពារអាឡែស៊ីស្លឹកបាសត្រូវបានគេប្រើក្នុងការព្យាបាលជំងឺផ្លូវដង្ហើមមួយចំនួនដូចជារលាកទងសួតនិងហឺតជាដើមការសិក្សាមួយចំនួនបានបង្ហាញពីវត្តមាននៃសារធាតុក្លីកូស៊ីតសារជាតិ flavonoid alkaloid steroid សាបូនីនជាសារធាតុចិញ្ចឹមនៅក្នុងស្លឹកបាសអាចផ្ដល់នូវសក្តានុពលក្នុងការព្យាបាលជំងឺហឺតនិងអាឡែស៊ីបាន3ព្យាបាលការឆ្លងមេរោគស្លឹកបាសក៏ត្រូវបានផ្សារភ្ជាប់ជាមួយនឹងអត្ថប្រយោជន៍សុខភាពដែលមានគុណប្រយោជន៍ទាំងដើមស្លឹកនិងផ្លែហើយត្រូវបានគេប្រើយ៉ាងទូលំទូលាយដើម្បីព្យាបាលជំងឺតាក់ទងនឹងរោគខាន់ស្លាក់និងរោគឃ្លង4សម្រួលភាពធាត់ស្លឹកបាសបង្កើនការរំលាយអាហារនិងដើរតួជាអ្នកការពារប្រព័ន្ធភាពស៊ាំវាជួយកាត់បន្ថយជាតិខ្លាញ់ក្នុងរាងកាយការពារការធាត់មានប្រសិទ្ធភាពក្នុងការរំលាយជាតិខ្លាញ់ចេញពីរាងកាយ5ព្យាបាលជំងឺផ្លូវដង្ហើមផ្លែបាសដើរតួជាថ្នាំព្យាបាលជំងឺរលាកទងសួតជំងឺហឺតជំងឺខាន់លឿងនិងរោគឃ្លង់ស្លឹករបស់រុក្ខជាតិនេះក៏ត្រូវបានគេប្រើដើម្បីកាត់បន្ថយគ្រុនក្តៅកម្រិតខ្ពស់និងបញ្ហាពោះវៀនផងដែរ6ការពារប្រព័ន្ធប្រសាទអត្ថប្រយោជន៍ដ៏សំខាន់បំផុតមួយនៃការទទួលទានផ្លែបាសគឺដើម្បីការពារប្រព័ន្ធសរសៃប្រសាទរុក្ខជាតិនេះសម្បូរទៅដោយវីតាមីន B ដែលចាំបាច់សម្រាប់ដំណើរការខួរក្បាលនិងប្រព័ន្ធសរសៃប្រសាទវាក៏អាចជួយក្នុងការព្យាបាលជំងឺប្រព័ន្ធប្រសាទផ្សេងៗដូចជាជំងឺឆ្កួតជ្រូកនិងការថប់បារម្ភ7អាចការពារជំងឺមហារីកផ្លែបាសមានសារធាតុប្រឆាំងអុកស៊ីតកម្មរួមទាំងបរិមាណវីតាមីន C និងបេតាខារ៉ូទីនខ្ពស់ដែលពិតជាអាចជួយការពារជំងឺមហារីកបានសារធាតុទាំងនេះត្រូវបានគេស្គាល់ដោយសារប្រសិទ្ធភាពរបស់វាក្នុងការទប់ស្កាត់ការរីកលូតលាស់នៃកោសិកាសាច់ដុំមហារីក8ការពារគ្រោះក្នុងតម្រងនោមស្លឹកបាសមានបរិមាណកាល់ស្យូមខ្ពស់ហើយការស្រាវជ្រាវចុងក្រោយបានបង្ហាញថារបបអាហារដែលមានជាតិកាល់ស្យូមអាចកាត់បន្ថយហានិភ័យនៃការបង្កើនគ្រោះក្នុងតម្រងនោមបានមួយកម្រិតជាងនេះទៅទៀតការទទួលទានបន្លែប្រភេទនេះជាប្រចាំអាចមានផលប្រយោជន៍ក្នុងការរំលាយនិងបណ្ដេញគ្រោះក្នុងតម្រងនោមដែលបានបង្កើតរួចហើយនៅក្នុងតម្រងនោមរបស់អ្នក9ជួយដល់សុខភាពបេះដូងស្លឹកនិងផ្លែបាសក៏ជាអាហារដ៏ល្អសម្រាប់សុខភាពបេះដូងដោយសារតែវាមានប៉ូតាស្យូមខ្ពស់និងមានផ្ទុកភាគរយដ៏ខ្ពស់នៃរបបអាហារដែលរាងកាយត្រូវការចាំបាច់ជារៀងរាល់ថ្ងៃប៉ូតាស្យូមជួយដល់មុខងារបេះដូងនិងការពារស្ថានភាពដូចជាគាំងបេះដូងនិងបេះដូងខ្វះឈាមលាក់និងលាក់10ពង្រឹងឆ្អឹងផ្លែបាសមានជាតិកាល់ស្យូមខ្ពស់ដែលអាចជួយពង្រឹងឆ្អឹងក្រៅពីនោះវាក៏មានផ្ទុកជាតិដែកដែលធ្វើឲ្យវាក្លាយជាអាហារដ៏ល្អសម្រាប់ទទួលទានក្នុងពេលមានផ្ទៃពោះក្រៅពីនោះស្លឹកនិងផ្លែបាសក៏មានសមត្ថភាពជួយពង្រឹងប្រព័ន្ធភាពស៊ាំជួយសម្រួលដល់ការរំលាយអាហារជួយព្យាបាលជំងឺបាក់ទឹកចិត្តលាក់និងលាក់ទន្ទឹមនឹងគុណប្រយោជន៍ដែលអ្នកស្មានមិនដល់នៃវល់បាសវាក៏មានផលប៉ះពាល់ខ្លះៗវាមានផលប៉ះពាល់ទៅលើជាតិស្ករនៅក្នុងឈាមដូច្នេះសូមប្រើវាដោយប្រុងប្រយ័ត្នចំពោះអ្នកដែលកំពុងតែប្រើថ្នាំប្រឆាំងនឹងជំងឺទឹកនោមផ្អែមឬកំពុងមានជំងឺទឹកនោមផ្អែមថាបរោះឬស្ត្រីបញ្ហាសុខភាពគឺជារឿងសំខាន់ដែលយើងគួរតែយកចិត្តទុកដាក់បើទោះបីជាពេលខ្លះយើងមិនទាន់ចេញរោគសញ្ញានៃជំងឺណាមួយក៏ដោយលើរាងកាយក៏ប៉ុន្តែមិនមែនមានន័យថាយើងគ្មានជំងឺនោះដែរព្រោះថាជំងឺខ្លះត្រូវការពេលវេលាដើម្បីចេញរោគសញ្ញាដូច្នេះដើម្បីបង្ការទាំងបរោះទាំងស្ត្រីគួរតែទៅពិនិត្យសុខភាពឲ្យបានទៀងទាត់ខណៈនេះនាងខ្ញុំសូមលើកយកនៅបញ្ហាសុខភាព9យ៉ាងដែលបរោះគួរតែទៅពិនិត្យឲ្យបានទៀងទាត់1. ពិនិត្យជាតិស្ករក្នុងឈាមការត្រួតពិនិត្យកម្រិតជាតិស្ករឬជាតិគូឡូកូសជារៀងរាល់ឆ្នាំគឺជាការចាំបាច់សម្រាប់បុរសក្នុងការបន្ថយលទ្ធភាពនៃជំងឺបេះដូងធ្ងន់ធ្ងរបន្ថែមពីនេះជំងឺទឹកនោមផ្អែមជាជំងឺរ៉ាំរ៉ៃដែលត្រូវបានកំណត់ដោយជាតិស្ករក្នុងឈាមខ្ពស់ក៏បង្កើនហានិភ័យនៃជំងឺបេះដូងនិងបង្កផលវិបាកដទៃទៀតដូចជាការខូចខាតតម្រងនោមនិងការងាប់លិង្គដោយសារការខូចខាតសរសៃប្រសាទលាក់និងលាក់2ពិនិត្យស្បែកបុរសដែលមានប្រវត្តិគ្រួសារកើតជំងឺមហារីកស្បែកឬដែលមានប្រវត្តិប៉ះពាល់ពន្លឺព្រះអាទិត្យខ្លាំងនៅពេលពួកគេនៅក្មេងគឺមានហានិភ័យខ្ពស់នៃជំងឺមហារីកស្បែក
វាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការទទួលការពិនិត្យស្បែកប្រចាំឆ្នាំពីគ្រូពេទ្យជំនាញខាងសើស្បែក3តេស្ត PSA ការស្រាវជ្រាវបានឲ្យដឹងថាបរិភពម្នាក់ក្នុងចំណោម7នាក់នឹងអាចមានជំងឺមហារីកក្រពេញប្រូស្តាតដែលភាគច្រើនមានបញ្ហានេះចាប់ពីអាយុ50ទៅ70ឆ្នាំក្នុងករណីដែលអ្នកមានប្រវត្តិគ្រួសារកើតមហារីកក្រពេញប្រូស្តាតឬមិនដែលធ្វើតេស្ត PSA ទេនោះអ្នកគួរតែចាប់ផ្ដើមធ្វើវានៅអាយុ40ឆ្នាំឡើងទៅនិងគួរធ្វើតេស្តឲ្យបានរៀងរាល់ឆ្នាំគួរពិនិត្យរៀងរាល់3ឆ្នាំម្ដង4ឆ្លោះពោះវៀនធំការឆ្លោះពោះវៀនធំគឺជារឿងចាំបាច់មួយសម្រាប់បុរសនិងស្ត្រីដែលមានអាយុលើសពី50ឆ្នាំទៅព្រោះថាពេលនោះហានិភ័យមហារីកពោះវៀនធំកើតឡើងនៅអាយុខ្ទង់នេះកត្តាហានិភ័យផ្សេងទៀតរួមមានប្រវត្តិវេជ្ជសាស្ត្រនៃជំងឺរលាកពោះវៀនឬរបបអាហារដែលមានខ្លាញ់ខ្ពស់អ្នកជំនាញមានប្រសាសន៍ថាប្រសិនបើបុរសគ្មានប្រវត្តិគ្រួសារកើតមហារីកពោះវៀនធំទេនោះការពិនិត្យពោះវៀនធំគួរតែត្រូវបានធ្វើនៅអាយុ50ឆ្នាំគួរពិនិត្យរៀងរាល់4ឆ្នាំម្ដង5ពិនិត្យសម្ពាធឈាមនិងកូលេស្តេរ៉ុលជំងឺលើសឈាមគឺជាមូលហេតុទី1នៃជំងឺដាច់សរសៃឈាមខួរក្បាលចំពោះបុរសហើយវាធ្ងន់ធ្ងរខ្លាំងប្រសិនបើយើងប្រងើយកន្តើយកូលេស្តេរ៉ុលខ្ពស់ក៏អាចនាំឲ្យមានបញ្ហាសរសៃឈាមបេះដូងធ្ងន់ធ្ងរដូចជាគែមបេះដូងឬដាច់សរសៃឈាមខួរក្បាលបុរសដែលមានអាយុចាប់ពី20ឆ្នាំឡើងទៅគួរតែពិនិត្យកូលេស្តេរ៉ុលរៀងរាល់3ទៅ5ឆ្នាំម្ដងហើយបន្ទាប់មកគឺពិនិត្យរៀងរាល់ឆ្នាំនៅពេលដល់អាយុ50ឆ្នាំឡើងទៅ6. អេកូបេះដូងកត្តាហានិភ័យបេះដូងដ៏គ្រោះថ្នាក់ជាច្រើនត្រូវបានគេចាប់បានជាមួយនឹងការធ្វើតេស្តកូលេស្តេរ៉ុលនិងការត្រួតពិនិត្យសម្ពាធឈាមប៉ុន្តែប្រសិនបើអ្នកមានប្រវត្តិគ្រួសារធ្លាប់កើតជំងឺបេះដូងឬប្រសិនបើអ្នកដឹងរួចមកហើយថាអ្នកមានការកើនឡើងកូលេស្តេរ៉ុលឬមានជំងឺលើសឈាមនោះការធ្វើអេកូបេះដូងឬតេស្តស្ត្រេសបេះដូងគឺរត់តែសំខាន់ព្រោះអាចធានាថាអ្នកអាចព្យាបាលទាន់ពេលវេលា7តេស្តអង់ស៊ីមថ្លើមការធ្វើតេស្តអង់ស៊ីមថ្លើមគឺជាផ្នែកមួយនៃការរកមើលការខូចខាតថ្លើមដែលអាចមកពីប្រភពផ្សេងៗរួមទាំងជាតិអាល់កុលដែលបង្កឡើងដោយបុរសដែលញៀនស្រាវាមានសារៈសំខាន់សម្រាប់បុរសដែលត្រូវពិនិត្យអង់ស៊ីមទាំងនេះព្រោះវាអាចជួយដល់អ្នកដែលចូលចិត្តទទួលទានថ្នាំដោយគ្មានវេជ្ជបញ្ជាជួយដល់អ្នកញៀនគ្រឿងស្រវឹងជួយដល់ជំងឺរលាកក្រពេញទីរ៉ូអ៊ីតលក្ខណៈ8តេស្ត TSH ក្រពេញទីរ៉ូអ៊ីតជួយកោសិកានីមួយនីមួយនៅក្នុងខ្លួនដោយបញ្ចេញអរម៉ូនដែលគ្រប់គ្រងការរំលាយអាហាររាល់ការផ្លាស់ប្តូរអរម៉ូនដែលវាផលិតអាចប៉ះពាល់ដល់ជីវិតរបស់បុរសហើយបណ្ដាលឲ្យឡើងទម្ងន់ងងុយដេកនិងអស់កម្លាំងការធ្វើតេស្តឈាមហៅថាតេស្តអរម៉ូនរំញោចក្រពេញទីរ៉ូអ៊ីតអាចត្រូវបានធ្វើដោយវេជ្ជបណ្ឌិតរបស់អ្នកដើម្បីពិនិត្យមើលមុខងាររបស់ក្រពេញទីរ៉ូអ៊ីត9ការថតសួតមហារីកសួតគឺជារឿងដែលយើងគួរការពារខ្លាំងបំផុតក្នុងចំណោមជំងឺមហារីកទាំងអស់90% នៃមហារីកសួតត្រូវបានរកឃើញនៅក្នុងមនុស្សដែលជក់បារីចំណែក 10% ជាទូទៅគឺជាមនុស្សដែលមានទំនោរហ្សែនពីកំណើតនិងមនុស្សដែលត្រូវបានប៉ះពាល់ដោយផ្សែងបារីឬសារធាតុគីមីពុលមហារីកសួតជារឿយៗជាការរកឃើញដោយការស្កេនដែលត្រូវបានធ្វើឡើងដោយហេតុផលផ្សេងការពិនិត្យរកមហារីកសួតគឺមានភាពចម្រូងចម្រាសព្រោះទម្រង់នៃការស្កេនដែលទទួលយកបានគឺមានជាតិវិទ្យុស្កាមខ្ពស់របៀបរស់នៅដែលមានសុខភាពល្អសម្រាប់បុរសលំហាត់ប្រាណពេលលំហាត់ប្រាណ3ទៅ4ដងជារៀងរាល់សប្តាហ៍ចាប់ពី30ទៅ45នាទីរបបអាហារមានតុល្យភាពទទួលទានរបបអាហារដែលមានតុល្យភាពមានជាតិខ្លាញ់ទាបនិងរួមបញ្ចូលទាំងការលាយបន្លែផ្លែឈើប្រូតេអ៊ីនជាតិសរសៃគ្មានខ្លាញ់សាច់និងកាបូអ៊ីដ្រាតនិងបន្ថែមជាតិស្ករទឹករក្សាជាតិទឹកដោយការផឹកនិងបរិមាណសារធាតុរាវឲ្យបានគ្រប់គ្រាន់កុំជក់បារីកំណត់ការផឹកជៀសវាងគ្រឿងស្រវឹងច្រើនពេកគេងអ្នកត្រូវការប្រហែល7ម៉ោងយ៉ាងហោចណាស់មួយយប់សម្រាប់គេងដោយដែលលោកអ្នកបានដឹងហើយថាការថែរក្សាសុខភាពគឺជារឿងចាំបាច់បំផុតនៅក្នុងការរស់នៅប្រចាំថ្ងៃដូច្នេះលោកអ្នកមិនគួរមើលរំលងនៅរបបអាហារដែលល្អសម្រាប់សុខភាពប្រចាំថ្ងៃក៏ដូចជាការហាត់ប្រាណនិងការគេងឲ្យបានគ្រប់គ្រាន់ជួបគ្នានៅវីដេអូក្រោយជាបន្តទៀតតកតងនឹងចំណេះដឹងសុខភាពខណៈពេលនេះនាងខ្ញុំម៉ាលីសូមអរគុណសូមជម្រាបលាប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយផ្ទាល់ព័ត៌មានរយៈពេល1ម៉ោងនេះនាងកញ្ញាលោកលោកស្រីអាចចូលទៅស្ដាប់ព័ត៌មានរបស់យើងតាមកម្មវិធីទូរស័ព្ទ SBM News និងបណ្ដាញសង្គមរបស់ SBM News ផងដែរកម្មវិធីព័ត៌មានរយៈពេល60នាទីរបស់ SBM News បានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិយមិត្តអ្នកស្ដាប់ទាំងអស់និងសូមជូនពរប្រិយមិត្តជួបតែសេចក្តីសុខនិងរីចម្រើនសូមអរគុណដល់ក្រុមព័ត៌មានរបស់អង្គភាព SBM News នៅក្នុងនេះនាទីព័ត៌មានរយៈពេល60នាទីរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយ
ើយនាងខ្ញុំសុកតែកញ្ញានិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា កម្មវិធីនេះនាំមកជូនដោយ Wycam ជាក្រុមហ៊ុនផ្ដល់នូវសេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាharbourproperty.com ទីផ្សារចលនាទ្រព្យអនឡាញនាំមកគេនៅកម្ពុជា Top 1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Channel Telegram ផ្លូវការរបស់ SBM News ផ្ដល់ព័ត៌មានខ្លឹមៗងាយអានមិនរំខានអារម្មណ៍ Subscribe Channel របស់យើងឥឡូវនេះ